សូមជម្រាបសួរអ្នកបងប្អូនទាំងអស់គ្នាដែលកំពុងតាមដាននៅវីដេអូរៀនហ្គីតាជាមួយនឹងគ្នានៅថ្ងៃនេះខ្ញុំនឹងបន្តលំហាត់ភាគ 2 តពីលំហាត់មុនដែលយើងបានហាត់រៀនជាមួយនឹងគ្នាគឺក្របC ដូរេដែលយើងហាត់នឹងហើយទីនេះយើងមានលំហាត់ 5 ផ្សេងទៀតក្នុងការជួយពង្រឹកដៃយើងឲ្យលេងស្គាល់ក្របនឹងកាន់តែច្បាស់បន្ថែមទៀតអរគុណច្រើនតោះកំហាត់ពេលសូមយើងចាប់ដើមនៅលំហាត់ទី 1 ដោយចាប់ផ្ដើមដោយគ្រាប់ស៊ីហើយបន្តមករ៉េហើយបន្តមកត្រឡប់មកដូរវិញប្រភេទចាប់ដើម 1 2 3 4 ស៊ី រ៉េ ដូ 2 3 4 រ៉េ ដូ ស៊ី រ៉េ ដូ ដូ ស៊ី ដូ រ៉េ ដូ ស៊ី 2 រ៉េ ដូ 2 3 4 អញ្ចឹងនេះគឺលំហាត់ទី 1 ហើយសូមជាយើងអនុវត្តជាមួយនឹងគ្នា ហើយយើងនឹងបន្តទៅកាន់លំហាត់ទី 2 តោះសូមចាប់ផ្ដើមជាមួយនឹងគ្នានៅលំហាត់ទី 2 ដោយមើលទៅលើអេក្រង់ 1 2 3 4 រ៉េ ស៊ី ដូ រ៉េ ដូ 2 រ៉េ 2 ដូ 2 ស៊ី សូមចាប់ផ្ដើមលំហាត់ទី 2 ម្ដងទៀត 1 2 3 4 រ៉េ ស៊ី ដូ រ៉េ ដូ រ៉េ ដូ ស៊ី ស៊ី ដូ អញ្ចឹង សូមធ្វើជាមួយគ្នាដោយយឺតៗតោះឥឡូវសូមយើងបន្តចូលទៅក្នុងលំហាត់ទី 3 ដូតោះយើងអនុវត្តនៅលំហាត់ទី 3 ទាំងអស់គ្នាយឺតៗ 1 2 3 ដូ ស៊ី រ៉េ ស៊ី រ៉េ ដូ អញ្ចឹងយើងនឹងបន្តចូលទៅកាន់លំហាត់ទី 4 របស់យើង អូខេ សូមត្រៀម ហើយសូមចាប់ផ្ដើមទៅជាមួយនឹងគ្នា បើសិនជាមិនទាន់ទេ អ្នកមានអាចសារចុះសារឡើងវីដេអូមួយនេះ អូខេ តោះ លំហាត់ទី 4 ចាប់ផ្ដើមដោយ C ពីពេល 1 2 3 4 C ដូ ដូ រ៉េ អញ្ចឹងគឺប៉ុណ្ណឹងក្នុងលំហាត់ទី 4 ហើយចូលដល់លំហាត់ទី 5 គឺវាមាន 2 ក្លោន 2 តារាងអញ្ចឹងយើងអនុវត្តទាំងអស់តែម្ដងទៅដល់ចប់មកតារាងលើហើយបន្តចូលតារាងខាងក្រោមទី 2 តែម្ដងអូខេលំហាត់ទី 5 ត្រៀមចាប់ដើមដោយ C ដូ រ៉េ 1 2 3 4 C ដូ រ៉េ C ដូ រ៉េ ស៊ី រ៉េ ដូ រ៉េ ស៊ី ស៊ី រ៉េ ដូ ស៊ី ដូ 3 4 ដូ រ៉េ ស៊ី រ៉េ ដូ រ៉េ ស៊ី ស៊ី ដូ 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 C
Okay, ta hà lo dương anh vuốt lồng hạt tiệp ram rong tiệp để sao vì vì quế vì ai nhưng thôi đâu hình bị bạn chấn xôm anh vuốt rong tiệp. Okay, dương cua chơi mùi mùi chế là mày rọp để giảm béo đấy. Okay, thôi được nhầm chấn. Okay, muối, phí, bảy, buồn, muối, phí, bảy, buồn, xí, đô, rê, xí, đô, rê. Bảy, bốn, đô, rê, si, rê, đô, rê, si, si, đô, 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 phí, si, phí, rê, phí, si, phí, bảy, bốn. Sau một con chán nhằm dân khâm thang này tập nếp bệnh của các chị ai thuộc bàn chân xôm chỉ dùm ọt một con cả anh vọt nơi mì riêng tình ọt này vì bố viên xâm khăn nà không khá là dưỡng trở ở mơ lơ nọt lên hay cái đồ chí score cục tình cọp nơi lơ đoàn guitar bỏ dưỡng hay dưỡng vực hạt đầy ở dưỡng còn ít hạt đầy dưỡng cư chọc làng nhà nít nè ở con chán mà xin chí miên chấm ngọt một con chấm bộ riêng tâm miên cài khóa khát một con khóc chân lọt nó trăng lại nha nó xong một phải tốt hay xong comment là mấy cái làm rồi từng học này xong cũng thích cho subscribe to my channel là mấy cái tool bàn là video riêng là mấy bàn to tiền ở con trang chụp như video cross xong ở con xong chụp review